ហើយទៅទៀតទៅតាមចំណុចប្រែត្រូវនេះរាល់ថ្ងៃតែចាក់ជុំអត់សូមរួមស្រាប់នេះគាត់ឯងមិនយល់គាត់ឯងទៅតាមខាងជើងតាមគោលការណ៍ក្រោមទៅជុំស្ដាំរួមទៅកែរួមទៅកែទៅកែស្រាប់ទៅតាមជើងអត់ទៅកែអត់សូមកែស្រាប់ទៅគុំទៅទៅគុំរួមកែតាមខាងជើងរួមកែស្រាប់សូមទៅតាមគោលការណ៍ទៅស្ដាប់កែស្ដាប់ទៅស្ដាប់ដល់ដល់ទៅកែស្ដាប់កែដល់មកទីទៅស្ដាប់ទៅវិញទៅទៅស្ដាប់ពេលអត្រាណាដល់ស្ដាប់មកនេះទៅវិញបាត់ឡាទៅស្ដាប់ទៅមានយូទៅស្ដាប់រមងប្រាប់អង្គជាជិនមកកំស្ដាប់រមងជាជិនកំបានអង្គទៅរមងបានកែស្ដាប់ទៅស្ដាប់ដល់ក្រុមជាមួយបានដល់ទីសារនេះបានកាយទៅណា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 ទៅព្រៃឡងបានកាយស្ដាប់ពីតែជួយកាយស្ដាប់ទៅណាហ៊ូហ៊ូកាយស្ដាប់ទៅកាយកាយស្ដាប់កាយស្ដាប់ទៅអរគុណខ្ញុំគូខ្មែរគូរីបុតាជាគូមិត្តភាពអន្តរជាតិកម្ពុជាយូរទៅទឹកទី1រាងតាមទីមួយគឺប្រទេសអន្តរជាតិបៃបៃតាបានស្វែងរកតាមតាមជាគុំតាមគោលបកគោលគៀវបកអង្គជាដែលបាក់វិញតាមចាក់គុំតាមសូនតាមចាក់គុំស្ដាំបាក់គុំតាមតាមគុំជួយតាមសូនដើម្បីបានបញ្ញារបស់លោករំញើបាក់គុំប្រាប់តាមគៀវអបតេតតែសំពោបាក់ខាងតាមជាលើជាគៀវវិញបាក់យូរឆ្លៃនេះយូរឆ្លៃកុំកាត់ហើយជាការជូនអរគុណដល់សកម្មយតាដូវកែសឡងវេស្តាំតាមសំដំតាមតាមជួយរបស់អង្គរែងចិត្តចាំបានបញ្ញរុសរបស់របស់អង្គជាគុណបានកុំស្ដាប់ពីរុសរស្ដាប់ទៅទៅវិញពីទៅគំនេះមកចាក់ជួយកែស្ដាំពីមកកុំស្ដាប់របស់អង្គជាគុណកុំស្ដាប់ពីគំសោកវិញថែមទៀតគុំព្រះបានជាកែស្ដាំប្រមាណជាគុំស្ដាំជារូបកែស្ដាំរូបកែស្ដាំបាត់ជាប់គុំស្ដាំទៅនេះគឺជាគុំបញ្ញាការវេស្ដាំគុំជាចាក់គុំស្ដាំប្រមាណជាគុំឲ្យតែចូលទៅគុំមកទៅកែស្ដាំទៅស្ដាប់ថាជួយទៅទៀតណាណាជួយសងស្ដាំតបបានជាវតបឯងយ៉ាងបែបតបអត់ទៅណាទៅទៅទៅជាពីជើងបាត់ខ្លួនស្ដាប់សងតាមជាវទៅព្រៃបានជាវបងដល់អ្នកសម្រាប់តាមតាមតាមអាចបីតែទេបោះតាមត្រាណាលបោះតាមខែទៅទៀតហើយទៅស្ដាប់សងពីណាជាវវិញកុំស្មោះអាសាថាវិញស្ដាប់ត្រង់សំងវិញសងវិញអាចយកចាក់ទុកក្នុងណាជៀវត្រង់ឆ្នាំតាមមកចាក់គូស្នាមក្នុងណាជៀវទុកបានគូស្នាមពុយនេះចូលពុយចូលនេះទៅព្រមមកតាមប្រទេសអាចយកជាបន្តចូលជួយត្រង់ឆ្នាំបាលឺបាក់បាល់ទៅជួយសងបាត់វិញដាក់ទុកតាមរបស់ណាជៀវទៀតស្បាក់ខាងទៀតអង្គែនឹងថាយោបាទបែបមកការគ្រប់គ្រងចូលចាក់ជួយចាក់ស្ដាប់តាមរយៈគោលចំណងពីបរិបទ
លោកថាបានជួយទុកលើកបជីវិតទៀតអាចោតាមស្ដាំរបស់នាងជាវទុកស្ដាំថាមួយទៀតបីស្ដាំរបស់ចកស្ដាំរបស់នាងជាវចកខ្លួនចកស្ដាំចកស្ដាំរបស់នាងជាវខ្លួនខ្មែរចកស្ដាំថាមួយទៀតចកស្ដាំចកខ្លួនអាយោតែខ្លួនហើយបានលក្ខមិញមិញមិញជាប់បានធ្វើការពៀរចង់ចង់ទៅទីមួយសរីរបស់តកថាយើងមកថាមកកម្មវិធីបានបាទទៅទីជើងអត់ស្ដាប់របស់អាជាស្ដាប់ត្រង់ទៀតបាទមកប្រកាសមិនបញ្ញៃតាមទៅផ្លេតស្ដាប់របស់អង្គជាតិទៅកុសលអង្គស្ដាប់សូវមិនយោមកបាទរកមកតែមកពីចូលមកជួយកាត់ខ្លួនឯងកុសលពីអាជាទៅស្ដាប់ចូលទៅវិញដាក់សូវទៅកុសលឯស្ដាប់របស់អាជាទៅកែនៅរូបទៀតទៅកុសលតាមសោតរួយតែស្ដាប់រកជឿបាក់ស្ដាប់មិនខំគោស្ដាប់របស់នាងជឿអាយោកាយហើយហើយក្នុងរាបាត់ក៏បានអត់បានជួយតោះជួយអ្នកក្រោមទាំងនេះតាមជួយសងតាមជឿតែស្ដាប់បាទមិនបាច់ទេបាទអីទេបាទទៅទៅតាមរបស់បានអាចោកនាងជឿបំផាស្ដាប់ទេអោអរគុណប្រតិបត្តិការសំចកស្ដាប់របស់គុំគាត់តែគុំព្រៃតាមជើងតែស្ដាប់របស់បាទគុំគឿនវិញគុំស្ដាប់តែស្ដាប់របស់តាមជើងតែស្ដាប់សំគុំស្ដាប់របស់ស្ដាប់វិញគាត់តែគុំគុំជួយរបស់តាមជើងតែស្ដាប់វិញតែស្ដាប់សំគុំស្ដាប់គុំស្ដាប់របស់ជួយសំតែស្ដាប់តែវិញអរគុណព្រៃទីមកចំណានហើយបាទសុំបានអស់បាទតាមប្រគំទាំងកៃពីជំនុំជំនួយផងស្ដាប់ទៅជំនុំព្រៃជំនុំព្រៃចប់គប់ព្រៃចប់គប់ស្ដាប់កៃស្ដាប់អរិយកៃស្ដាប់សូរបស់ព្រៃចប់គប់ព្រៃតើស្ដាប់សូរចប់គប់ស្ដាប់មកអរិយកុព្រៃព្រៃមកផងជំនុំស្ដាប់ទៅណាជឿជំនុំព្រៃសូរចប់គប់ស្ដាប់កៃស្ដាប់ស្ដាប់ទៅអរិយស្ដាប់ទៅចប់គប់ស្ដាប់ស្ដាប់សូរអូហើយយើងក៏ឯងយ៉ាងដែរអូបាទចូលបាក់កាយធម្មតាព្រេងត្រាខាងក្នុងខ្លួនកោតព្រេងរបស់អង្គជាតិតស្ថាបរបស់នាងជាតិហើយព្រេងខាងក្នុងចាក់ទុំព្រេងរបស់នាងជាតិអាចោមកសម្រាប់ព្រេងទុំតព្រេងអូតាប់តស្ដាប់សូមមកដល់ហើយតទី3ទីតែបាក់ក្រុងក្នុងរោងនាងជាតិគុំគមាគោលាវបានជាត្រឹមតកូពីបានជាមិនបានអើបានមកស្ដាប់ទៅនឹងជាគុំខ្មែរទៅស្ដាប់តាមវិញទៅស្ដាប់ខោទៅជួយដល់តាមវិញស្ដាប់កែស្ដាប់ទៅរបស់បានជាកែស្ដាប់អាយូចាំតាមទៅដល់ចិត្តគុំសងបបបែងទឹកចាចាទៅរបស់បានបបបោកណាស់នេះបាញ់បាញ់ចាំពីហើយណាស់ទៅមកវិញទៀតបាញ់ទៅទាំងអស់បានតាមទីបីមានប្រមាណចិត្តអស់ព្រៃស្ដាប់របស់នាងជឿតបតាមចាប់ជឿបានតាមស្ដាប់ពីដៃព្រៃត្រង់ចូលមិនចាប់ជឿស្ដាប់តាមចាប់បាយជឿគុំអញ្ញាខាបស្ដាប់ហើយជឿតទៀតអាចូវតោស្ដាប់ខ្លួនតោស្ដាប់តាមចាប់ជឿតាមស្ដាប់ចូលទៅតោស្ដាប់ខ្លួនគោស្ដាប់ចាប់ស្ដាប់របស់ចាប់កែជាប់ក្នុងស្ដាប់ស្ដាប់ជឿស្ដាប់របស់អញ្ញាខាបស្ដាប់របស់យេ
អាណាបាជីវតរជាអាចរកអត់ជួយនេះមានអ្នកជាកែសំសងទីរួមតែខែដូចនេះទៅអាចមកកោកែត្រូវនេះរួមឯងតែដាក់ទឹកសំសងរួមស្រាប់នេះតោះឯងមកជួយតោះឯងនេះសំអាងទៅវិញក្រោមទៅអាចមានជាតទៅក្នុងការក្រោមទៅស្ដាំរួមទៅខែរួមទៅខែទៅខែស្រាប់ទៅមកតែជាមកខែសំសងខែស្ដាំរូបតើតើកូនរូបកែស្រាប់បានជឿរូបកែកែស្រាប់សោះទៅដល់គាត់ទៅស្រាប់កែស្រាប់ទៅស្រាប់ដល់ស្រាប់សោះកែស្រាប់ហើយដល់នោះនេះទៅស្រាប់សោះទៅវិញចូលគាត់ស្រាប់ពេលកំប្រាណាដល់ស្រាប់មកនេះទៅវិញមកការទៅស្រាប់សោះមានជឿស្តាប់រងងថាអង្គជាជនស្តាប់ស្តាប់រងងជាជនកោបានអង្គទទួលបានទទួលរកបានទទួលបានស្តាប់ក៏ស្តាប់តាមក្រុមក៏ជួយក៏ស្តាប់ទឹកជើងបានស្តាប់បានដែរហើយអង្គអង្គឯងទឹកបីទីស្តាប់បែកបែកទឹកជើងវិញថាថាអង្គទីសលានីបានឯងទៅជាណៃបាក់ទីដែរពួកឯងពួកឯងចូលពេលដល់តែស្ដាប់ពីកញ្ជើកែស្ដាប់សូរទៅវិញតែស្ដាប់ទៅឯងតែស្ដាប់តែស្ដាប់សូរអាមតែស្ដាប់វិញវិញស្ដាប់ចាប់ពីខាងអូយបាក់ឯងរត់សឹងថាក៏ដល់តែឯងទៅទៀតបងមកជូនតាមគណៈកម្មការប្រកាសជាផ្លូវការជូនបងប្អូនទាំងអស់បាទសូមអរគុណកីឡាករត្រូវទទួលជ័យជំនះគឺកីឡាករបងកូនរងអ្នកជួយបុគ្គលI'm gonna make you mine.
Thank you.
你还要等多久？你是什么可以买到的吗？我今晚打你，那就你的老婆子，你讲你没有，我没有，我讲你，我讲到哪里？从哪里来的哪里去？把给你啊，那那个宝，有那么红，那么真真的爱我的，我的爱。Mami.
Cô đi, smile đi.